អូយតំណងបងប្អូនអើយនេះគ្រាន់តែឃើញអេមកទេសភាពដល់ហើយនេះអេមបរយនេះអឺបាទថ្ងៃនេះគឺមេបឹងសុំឆ្ងាញ់បន្តិចហើយបងប្អូនដោយសារតែមានបងបងដែលគាត់ជាជាងជាងឡានគឺគាត់មកទិញមន់មេបឹងដើម្បីជួយជីវភាពមេបឹងចឹងទៅគឺគាត់ថាមេបឹងគាត់មានខ្យងមានក្តាមឬក៏មានកដោហើយប៉ុន្តែគឺគាត់អត់បានទិញម្ហូបមកពីក្រៅទេគឺគាត់ថាបើសិនជាមេបឹងមានមន់គឺគាត់ទៅទិញមន់មេបឹងតែម្ដងគឺប៉ាប៉ារត់បាទកំពុងតែកាក់មន់កៅអីគឺប្អូនលីគឺមេបឹងទាញផ្លាប់បងប្អូនឲ្យនិយាយពីថាមេបឹងនិយាយពីថាលឺតែបងបងគាត់មកលេងក៏ទិញភ្លាមតាមមកក្របប៉ាត់ គឺខ្សែតែម្ដងហើយខ្ញុំក៏បានទៅលៀងកដោលៀងអីចឹងទៅបងប្អូនចែកគ្នាធ្វើម្នាក់ម្នាក់មួយជើងម្នាក់មួយជើងចឹងទៅបងបងក៏ថាមួយដូចស្ទើហ៎បងអញ្ចឹងខ្ញុំទិញពីរតែម្ដងហើយមិនបងក៏គាត់លក់ឲ្យចឹងទៅធ្វើមកស្អាតអីមកស្អាតគឺ1គីឡូ20000ណាបងប្អូនអូនិយាយពីថាតែមួយគ្រាប់ទេគឺប៉ាប៉ារ៉តយកមកតែម្ដងបងប្អូនគឺមន់យើងគឺបានយកមកគឺអេមតែម្ដងហើយខ្ទមស្រែដល់កំសត់យើងគឺបងធីរ៉ាក៏គាត់ទៅលេងដែរជាមួយប៉ាប៉ាសិតអីហ្នឹងទាំងអស់គ្នាហើយមេបឹងក៏ថាអីទេបងប្អូនដែលមកលេងគឺគាត់តែងតែមានរបស់អីតិចតួចដើម្បីទទួលហើយប៉ុន្តែបើសិនជាបងប្អូនចង់បានរបស់ឆ្ងាញ់គឺបងប្អូនត្រូវទិញខ្លះទៅដើម្បីជួយប្រភេទជីវភាពមេបឹងអញ្ចឹងទៅបងប្អូនហើយទៅគឺវីដេអូនេះគឺរៀងយូរតិចហើយដោយសារខ្ញុំអត់មានពេលកាត់អញ្ចឹងទៅហើយថ្ងៃនេះគឺខ្ញុំមកកាត់តែម្ដងដើម្បីចែកជូនបងប្អូនមើលលេងកំសាន្តពេលទំនេរឬក៏អត់សុខអីចឹងទៅហើយខ្ញុំនៅតែជំនាញប្រឡាក់កដោរបស់ខ្ញុំនៅតែអេមនឹងឯងហើយខ្ញុំរៀបចំដូចជាយើងអាំងកដោអាំងអីទៅហើយអត់មានអីទេក្រៅពីការទទួលអាំងកដោមិនថាមានត្រីមានអីទៅជួនកាលទៅក៏ខ្យងឬក៏ក្តាមអីចឹងទៅហើយនិយាយពីថាកដោយើងបងប្អូនខែនេះនិយាយពីថាអូយគ្រាន់តែឃើញគឺដឹងតែជាតិទៀតហើយហើយបានតែជាតិតែជាតិបន្តិចបន្តួចទៀតហើយមិនបឹងគាត់ថាថ្ងៃនេះគឺគាត់អ្នកបញ្ចេញស្នាដៃដុតមន់ហ្នឹងគឺដាក់អត្រាហ្គនមកកំប៉ុងទឹកខ្មៅទៅដើម្បីឲ្យមន់យើងរសជាតិកាន់តែអេមអីចឹងណានិយាយពីថាយើងដុតជាមួយស្ពីក្តោបបងប្អូនហើយវីដេអូនេះក៏បានថតលម្អិតលម្អៀងប្រហែលដែរដោយសារតែថ្ងៃហ្នឹងគឺដកមេរៀងជ្រុលមិនថា admin មិនថាមេបឹងទេគឺបែកផ្សែងអស់បងប្អូនមិនធម្មតាណាមិនតិចណាឡើង3 4កេះណោះប៉ុន្តែគឺយើងអត់បានដាក់ចូលក្នុងវីដេអូការហូបស្រាយទេបងប្អូនហើយបងប្អូនដែលពិសាស្រាទទួលដោយខាខុសត្រូវចឹងទៅហើយថ្ងៃនេះគឺមេបឹងមានមន់2និយាយពីថាបងបងក៏ទិញគឺដុតឲ្យតែម្ដងបងប្អូនគឺយើងប្រឡាក់អំបិលម្ទេសហើយគឺយើងចាប់ដើមដាក់មន់ចូលតែម្ដងបងប្អូនអូនិយាយពីថាមន់ស្រែបន្លែស្រស់របស់យើងបងប្អូនដុតអញ្ចេះបងប្អូនហើយគូផ្សំនឹងសភាពខ្យល់អាកាសបរិសុទ្ធទៀតហូបអាហារបែបបែបនេះមិនថាកដោមិនថាមន់មិនថាត្រីមិនថាក្តាមទេនិយាយពីថាដាក់មកអូជាតិខ្លាំងយកតែមែនទេបងប្អូនគឺមហូបឆ្ងាញ់មធ្យមទេងុំនឹងខ្យល់អាកាសឬក៏បរិយាកាសហ្នឹងតែម្ដងហើយបងប្អូនមកមើលមេបឹងហូបមើលតើឆ្ងាញ់ប៉ុណ្ណាគឺសុំឆ្ងាញ់តិចហើយថ្ងៃនេះបានរបស់ឆ្ងាញ់ទេភ្លឺមួយដាក់បណ្ដោយ ទុកហើយ ដល់កងបងប្អូនអើយនិយាយពីថាតំណងនេះនេះអេមបណ្ដោយនេះអេមបណ្ដោយយូរយូរបានមន់ហូបម្ដងអេមអូសាច់កាភ្លឺសាច់កាភ្លឺតំណងកញ្ញាំហ្នឹងទុកទៅទុកឲ្យខ្ញុំកញ្ញាំហ្នឹងដាក់សាច់សាច់មកនេះនឹងដាក់មកជ្រលក់មួយមកខ្លួនឯងម្នាក់ឯងដល់កងហ្នឹងអេមរយដល់ហើយអេមកជាតិហ្មង យូរហូបមកស្រែម្ដង ដាក់មកជាតិបណ្ដោយ បំជាតិតិចចម្លែក អេមបណ្ដោយប៉ុណ្្នឹងបានហើយចឹងទុកឲ្យបងប្អូនយើងហូបហ៎